ំបន់នេះសម្បូរទឹកមែនទេរសានអេហ្នឹងហើយតែប៉ុណ្ណឹងអាចគ្រប់គ្រាន់ក្នុងការស្រោចស្រពដំណាំដែលពួកគាត់បានដាំហើយប៉ុន្តែបើតាមខ្ញុំដឹងឆ្នាំនេះសម្រាប់ទឹកភ្លៀងវាមានកម្រិតទាបក្នុងការពុះពងសម្រាប់ពួកគាត់ក្នុងការស្រោចស្រពដំណាំនៅតាមតំបន់ខ្លះតែតំបន់នេះវិញសម្បូរទឹកមែនទេហើយបានមកពីណាវិញទៅដោយសារតែនៅខាងលើគឺមានអាងស្រពទឹកនៅពេលដែលប្រជាជនគាត់ត្រូវការទឹកដាំដំណាំអញ្ចឹងគាត់ប្រជាជនប្រាប់ខាងស្រុកទៅខាងស្រុកគេបើកទៀតទឹកតែលាក់ទឹកមកឲ្យប្រជាជនប្រើហើយឃើញទេល្អមែនតើដោយសារតែកាលណាមានទឹកមានជីវិតតែមានទឹកយើងអាចមានលុយយើងទៅទាំងអស់ហ្នឹងស្រោចស្រពដំណាំទៅលុយបានផលតែជាលុយសម្រាប់យើងគ្រប់គ្រងជីវភាពគ្រួសារហើយហើយមានទឹកមានជីវិតមានទឹកមានលុយប៉ុន្តែបើយើងខ្ជិលដាំដោះក៏គ្មានលុយដែរតោះយើងថែអាសាមួយទៀតអូនៅខ្វះអាសាមួយទៀតហ្នឹងហើយអ្នករ៉ាប់មិនដឹងហ្នឹងមានអារម្មណ៍ថាត្រជាក់ខ្យល់បោះសុទ្ធមកដល់សាគិតទៅខែប្រាំងសោះតែមានអារម្មណ៍ដូចខែវស្សាអញ្ចឹងឃើញទេស្រូវលូតលាស់ពណ៌បៃតងស្រស់ហ្មងហើយគេណែខំលុបដើមព្រីងនឹងជាស្រួយហ៎នឹងខំលុបដើមព្រីងហ៎បើសិនជាមានរឿងពីរគេងលេងយ៉ាងណែតាដូចជាថាសម្រាប់ចុងសប្តាហ៍អញ្ចឹងចុះថ្ងៃពេលយើងមកនេះមិនដូចជាយើងលើលើនិយាយដើរសិក្សាយើងបានដឹងពីអ្នកភូមិអ្នកអីពីមកតាមនេះថ្មីៗអញ្ចឹងឥឡូវយើងដើរបានសម្រាប់ដូចគ្នាយើងបានមកលេងកំសាន្តផងយើងបានមកសម្រាប់ផងយើងបានចំណេះដឹងថ្មីៗទៀតហើយក៏ក្រុមលុបពីងនេះគឺសម្រាប់បងបងស្រីចំការគាត់ប្រប៉ាដៃគ្នាអញ្ចឹងនេះមកដកស្ទូងអញ្ចឹងពេលដល់ម៉ោងបាយថ្ងៃត្រង់ក៏មិនស្ពាក់ឡើងនឹងតាហ្នឹងហើយហើយទុកគេងយាមមើលគោមើលអីផងឲ្យវាស៊ីស្រូវរបស់យើងត្រូវហើយត្រូវមើលអញ្ចឹងវងខំដកស្ទូងស្ងអីតែមកគោរះមកកដប់អស់មិនតាជាពិសេសគឺយើងបានស្រូបយកខ្យល់អាកាសនេះវាស្រាក់ខែប្រាំងទៀតខ្ញុំសោះស្រាយមកដែរណូនៅខែវស្សាយើងមានទឹកប្រើប្រាស់សម្រាប់ធ្វើស្រែចម្ការអីបានគ្រប់គ្រាន់គឺជារឿងធម្មតាតែដល់ពេលខែប្រាំងវិញយើងមានទឹកធ្វើស្រែចម្ការបានដូចខែវស្សាអញ្ចឹងពិតជាអស្ចារ្យមែនទេណូដែរណូមកខាងនេះមកអូតាមកទីនេះធំណាស់ហ្នឹងហើយហើយត្រប់នេះមិនតែមកធំទេនៅពេលចុងសប្តាហ៍ជាពិសេសថ្ងៃបុណ្យទានមិនថាអ្នកភូមិទេដែលគេមកលេងនៅហ្នឹងមកកំសាន្តហ្នឹងណាអ្នកពីអ្នកអំពេញអ្នកពីចម្ងាយណាគេមកជិះកាត់នឹងអញ្ចឹងគេមានបាយម្ហូបហ្នឹងមកខ្ចប់ញ៉ាំនៅគេនៅមាត់ទឹកហ្នឹងស្រស់ស្រាយណាស់រ៉េណូម្យ៉ាងណែតាអញ្ចឹងវាថាមិនថាអ្នកភូមិនៅទីនេះសុំមើលអ្នកចម្ងាយគេមកលេងនេះដែរនៅពេលខែភាសាទឹកឡើងតែខ្ញុំគិតថាបើសិនជាប្រតិកម្មជីវរបស់យើងមានទំនប់ធារាសាស្ត្រនឹងច្រើនអូលីហើយរដូវប្រាំងហ្មងមិនចឹងមិនដឹងថាគិតមើលនៅពេលដែលយើងសបោជាមួយនឹងទំនប់ធារាសាស្ត្រធំធំអញ្ចឹងយើងអត់ខ្វះទឹកទេក្នុងការផ្គត់ផ្គង់ជាមួយនឹងការដាំដុះដំណាំក៏ដូចជាសាច់ស្រពដំណាំដាំបន្លែផ្លែឈើអីបានគ្រប់ប្រភេទហ្មងចុះចំការបន្លែមិញដែលយើងដើរកាត់ហ្នឹងមានទាំងតកួនមានទាំងអាលឹកមានទាំងអីហ្នឹងនេះទឹកកន្លែងហ្នឹងដែលគេស្ទាក់ទុកហើយនៅពេលដែលខាងសហគមន៍ប្រជាជននៅក្នុងភូមិគឺចង់បានទឹកយកទៅដាំបន្លែគេណែបើកទ្វារទឹកយកទៅឲ្យអ្នកភូមិហើយមកតាមខាងហ្នឹងដាំបន្លែបង្ការជាច្រើនមុខឯណោះនៅត្រើយខាងណោះនៅភូមិខាងណោះក៏សបោបន្លែបង្ការដែរឥឡូវយំណោះរេណោះទៅលេងតោះមកឥឡូវមកតាមខ្ញុំមកចាល្អឡោះរេណោះយើងមានទឹកទំនប់ទឹកនេះមួយគឺយើងចំណេញមែនតើព្រោះថាទំនប់មួយនេះគឺយើងអាចជួយទៅដល់ប្រជាជននៅក្នុងភូមិដែលគាត់ធ្វើស្រែចម្ការគឺបានគ្រប់គ្រងគ្រប់គ្រងគ្នាហ្មងមើលមើលសិតទឹកអញ្ចឹងហើយគាត់ទំនប់ធំប៉ុណ្ណាប៉ុណ្ណាទឹកមួយនេះបើសិនជាអត់មានទំនប់ទប់ទឹកទេប្រហែលជាត្រូវហូរអស់ដែរសាត្រូវហើយបើយើងមានទំនប់ចឹងទៅយើងអាចទប់ទឹកសម្រាប់ប្រើប្រាស់ក្នុងខែប្រាំងក៏បានខែវស្សាក៏បានហ្នឹងហើយយើងប្រើបានរហូតហើយខ្ញុំចឹងប្រាប់តាថាកាត់ស្កលលើគឺគាត់ជំនះជាមួយនឹងធម្មជាតិដូចថាឥឡូវទោះបីខែហ្នឹងអត់ទៅមានភ្លៀងអត់មានអីអត់មានភ្លៀងកក់ខែចឹងណា
ណាគាត់មានទំនប់ទប់ទឹកសម្រាប់ធ្វើស្រែចម្ការរបស់គាត់អញ្ចឹងបាទខ្ញុំនិយាយថាសារខ្ញុំថាខ្ញុំចង់ឲ្យមានទំនប់ទប់ទឹកឲ្យបានច្រើនគ្រប់កន្លែងហ្នឹងទៅធ្វើឲ្យប្រជាជនរបស់យើងអត់ខ្វះទេជាមួយនឹងប្រភពទឹកដើម្បីស្រោចស្រពដំណាំរបស់គាត់ហើយហើយកាលខាងនេះឡងទ្រុកទ្រុលពណ៌បៃតងមកនេះមើលទៅដូចជាច្រើនជាងចាកខាងនោះទៀតអូដោយសារចាកខាងនេះហ្នឹងគឺតំដំដោះអញ្ចឹងណាហើយវាតំដំថ្មីហើយបើខាងនោះប្រមូលផលបដាបដាឯហ្នឹងរេណូហើយរេណូទីមើលថាចាកលឹកនេះមានជាកាមកហើយនេះទ្រុកទ្រុលយ៉ាងហ្នឹងខ្ញុំគិតថាយ៉ាងតិចក៏ចូល3ខែដែរនេះអីរេណូដាំអាលឹកលេងគាត់ប៉ុណ្ណឹងអាយុ3ខែមិនចាំធ្វើស្អីទេចឹងអញ្ចឹងប៉ុន្មានខែវិញនេះអាយុកាវាមួយខែកន្លះហើយហើយអាលឹកគេដាំតែ2ខែគេប្រមូលផលហើយអូខ្ញុំស្មានអាយុដល់ទៅ3ខែចឹងថានេះមួយខែកន្លះហើយកន្លះខែទៀតអាចប្រមូលផលបានណោះហ្នឹងហើយហើយនោះឯងលេងសិតដល់3ខែហើយមិនទៅរកដាំស្អីទៀតទេចឹងមិនចង់រកអាលឹកញ៉ាំមែនតែខ្ញុំរកឲ្យខ្ញុំពុំមើលឲ្យទេតានេះអានេះបានមួយទេនោះអាសាសួរមួយឧទាហរណ៍ថាយើងលេងបិទពួននឹងចកាអាលឹកហ្នឹងយើងពួនមិនក៏មកគេឃើញអ្នកចុះបើសិនរនោឯងលេខបិទពួនពួនមិនឡើយប៉ុណ្ណឹងក៏ពិបាកដែរតែសាបើយើងលេខបិទពួនក្នុងចកាអាលឹកណោយើងទៅពួននៅចកាសក់គេអត់ឃើញទេត្រូវហើយបើចកាទៅសក់ខ្ពស់ខ្ពស់មានចំណាបាំងហ៎ហើយដល់ម៉េចបើរត់ពួននៅក្នុងចកាអាលឹកមិនតរុលក្នុងដីខ្ញុំចេះរបបបញ្ញារសាលេងអូអានេះញ៉ាំបានញ៉ាំបានហើយបេះមិញតងស្វិតមិញបោណាបោហើយយ៉ាអូអូណោះនឹងក៏ហោមល្អមកនេះតែមិនមើលទេនោះញ៉ាំមកស្អាតមែននោះអូចំការលឹកបាំងសិតហ្មងទៀតតែសាណែដាក់សូបួយអត់តែដឹងហើយបើមិនបាំងខ្លាចមានកដោមានអីបើចូលក្នុងចការវាមិនកកែលឹកអស់ហ่ะណែរណូមើលចការខាងមុខនេះចការឯគេចការសក់ហ្នឹងមើលយ៉ាងគេមើលមើលចការសក់ចការឯគេចុះអូចការនងជ្រុងតានេះហ្នឹងហើយមើលចិត្តចេះអណ្ដឹងແນ່ແຮະតែធម្មតាລົງຊົງນັ້ນគេດຳມີធ្នើມີຈະນາຍດາដល់ពេលໝິດດຳໃນດີຕົວທໍາມະດາຈັ່ງອໍອ້າຍຈະມາຖ້ານີ້ຊິລັກນະຊິກະທໍກໍດຳລິງເລງໃຫ້ເດໂນໄປໃຫ້ພາມີດີມາລະມົບຍັງເຕີສາບຂອບພູຫຍັງເຕີຂອບບຸດຂອບອີ່ຫຍັງຍັງໄປປະໂມພອບບານບານລູກພ້ອງກໍບານຕົກໂຫພ້ອງອໍຢູ່ເຕີດ້ວຍລະສາຢ່າງຈັ່ງឲ្យຍັງອາສາອັດຄວາຮົບເດນີ້ນີ້ເບ້ບານເດໂອ້ຍທໍານີ້ອານັ້ນດິດນີ້ລະຕຶກຕົກໂຫປູຈໃຫ້វាធំពេកហ្នឹងហើយល្មមល្មមហ្នឹងឆ្ងាញ់ហ្នឹងសុំសុំបេះមួយណាហាបេះហ៎មកទីលឹបមកដល់សបូរណូរណូឯងដល់អត់ចេះមើលប្រយ័ត្នជាប់ណានងគាត់ចកានេះមិនត្រឹមតែមានអានងជ្រុងទេសាណែមានលពៅទៀតហ៎គេដាំលីគ្នាតើណូណក់នេះមានកំប៉ុងតាបេះណងអូមកនេះមានខ្ញុំជួយខ្ញុំឈ្ងល់មែនតើហើយអីក៏នៅភូមិហ្នឹងពេលគេដាំអានងជ្រុងគេអត់ព្រមធ្វើត្រឿងអីចឹងណាមីងដាំខែធាងស្អូននឹងចាំដាក់ព្រួយអូអញ្ចឹងអាយនិយាយបានថាយើងដាំលេងលេងនេះមិញណោះអូនេះខាងនេះច្រើនរសាខ្ញុំបានច្រើនមិញដាំលេងលេងទៅបាំងបាំងបាំងហីមែនទេចាប៉ុន្តែអានោះប៉ុណ្្នឹងខ្ញុំចូលចិត្តញ៉ាំណាហើយប៉ុណ្្នឹងយើងបេះលក់បានណាលក់បានបានហើយនោះអញដល់បើលក់បានគាត់បេះស្អីទៅនោះឃើញយ៉ាងទូយទូយពេកនេះប៉ុណ្្នឹងទូយពេកអូខេណែប៉ុណ្្នឹងហ្នឹងនៅផ្សារគាត់ដាក់ភ្លាមអស់ផ្លែតរេណូធ្វើមលក់ឆាយកទៅបើហើបានទាំងអស់គេជួយជួយក្តាប់ប៉ុណ្្នឹងហ្នឹងហើយ
នេះនេះនោះឃើញលឺគាត់និយាយអត់ថាតូចហ្នឹងនេះអានោះជ្រុងតូចតូចហ្នឹងឆ្ងាញ់ជាធំទៀតហ៎អូជួយជួយអាទូជួយជាងមិញហ្នឹងហ្នឹងហើយផ្អែមវានឹកខ្ចីផ្អែមហ្នឹងបើយើងធំហ្នឹងមានគ្របចាស់អញ្ចឹងណាណារៀងតូចតូចកាលាល្អិតហ្នឹងកុំអាបេះនេះចាំแม่បាត់ប៉ះនេះកាលាញ់ភ្លេចទៀតអញ្ចឹងល្មមឆ្ងាញ់ហ្មងទៅតាមនេះជាជនដែលរស់នៅទាំងនេះសងខាងស្ទឹងនេះហ្នឹងគឺគាត់អាចប្រកបមុខរបរដូចជាការងារកសិកម្មរបស់គាត់ហ្នឹងដាំដុះគឺបានគ្រប់រដូវហ្មងមិនបាច់ចាំឆ្លងអត់អឺជួយតាមិនបាច់ចាប់បាច់ខាងប្រាំងឬក៏វស្សាឬក៏អីទេអូស្អាតនេះនោះខ្ញុំមានល្អមានជីវិតចឹងតែនេះកាន់ទៅហ្នឹងកាន់ហើយហ្នឹងហើយហ្នឹងខ្ញុំដូចតែមុនហ្នឹងណាហ្នឹងហើយអីយកបាក់ហ្នឹងដល់ទៅបោះមកមកអូខ្លាណោះជាការលឹកមកចាកមកចាកដែលនៅឯឃើញហ្នឹងណាអូអត់ទៅចាញ់ផ្លែប្រមោផលគេម៉ៅយកអស់ហើយគេមកម៉ៅដល់ហ្នឹងហ្មងហ្នឹងហើយអញ្ចឹងមិនបាច់យកទៅលក់នៅលើទីផ្សារទេណោះហ្នឹងហើយហើយគេម៉ៅម្ដងម្ដងបានម៉ានទៅមកចាក 5 6លានណោះហេបានច្រើនណាស់ដល់សារហ្នឹងហើយអូយអត់ឲ្យខ្លះគាត់ប្រមោផលបានច្រើនជាងនឹងទៀតហ៎អូខាងនេះលឹកដែរដល់សារហ្នឹងហើយគេទៅប្រហែលជាអ្នកភូមិនៅទីនេះគាត់ដាំអាលឹកដល់សារតំបន់ទីនេះដីត្រូវមកអាលឹកមែនដល់សារគេទៅវាគ្រាប់តំណាំហ្នឹងដីដាំអីក៏បានផលដែរតែដោយសារតែរដូវប្រាំងនេះគឺវាក្តៅអញ្ចឹងទៅអាលឹកតំណាំអាលឹកហ្នឹងគឺវាធន់ជាមួយនឹងកម្ដៅហើយណាមួយអាលឹកពីខែឆាប់ទៅប្រដៅឲ្យផលហើយវាលឿនហើយគិតមើលមកចកាមចកា5 6លាននេះរណូអូបានច្រើនទៅគេដាំច្រើនដល់សារហ្នឹងហើយទៅចុះខាងនោះគេដាំអីនោះខាងនោះហ្នឹងហើយឡើយផ្លាច់ផ្លាច់ខោហ៎ខ្ញុំគិតថាត្រឿងសំណាញ់ស្បែកគួរកាប់ពិតម្ដងបាត់ដល់សក់ខ្ញុំចេះសួររសាយឆ្លោតហ្នឹងតាមពិតខ្ញុំមើលពីចងាយខ្ញុំដឹងថាត្រឿងសក់តែស្មើឥឡូវល្អមែនតើរសាកាលពីមុនគេប្រើកូនអាស័យកូនឈើអីដើម្បីធ្វើជាត្រឿងនេះឲ្យសក់វាឡើងតែឥឡូវគេប្រើតែត្រឿងសំណាញ់មកប្រើបានយូរទៀតហ៎ប្រមូលផលបានពីរវេដងហ្នឹងហើយប្រើបានយូរអញ្ចឹងអានេះឲ្យវាអត់សូវខាក់នេះយកអត់សូវបបាក់រលមែនអស័យមែនអីច្រើននេះយើងប្រើតំបានកុំហោតបាត់ហើយតរណូសក់ទៅជួយប្រមូលផលសក់របស់ខ្ញុំហ៎ដោយសារមិនចកាទៅសក់នេះមើលធ្វើត្រឿងនេះសំណាញ់គេដែរវាអត់មានវាឡើងលើនឹងសោះអញ្ចឹងដោយសារតែគាត់ដាំខុសបច្ចេកទេសត្រឿងទៅសក់នេះហ៎បើយើងចង់ឲ្យវាឡើងតោះតែយើងដាក់ចំកន្លែងដែលយើងដាំហ្មងកន្លែងគុំទៅសក់ហ្នឹងណាបានវាឡើងហើយគាត់នេះគាត់ដាំមកក្នុងមួយរងនេះគឺដាំពីជួរហើយហ្នឹងហើយដល់ពេលគាត់ដាក់ត្រឿងសំណាញ់នេះនៅកណ្ដាលដល់ពេលវាឡើងវាឡើងកើតធម្មតាគេដាំមកជួរមកជួរទៅដល់សោះហ្នឹងហើយអញ្ចឹងទៅអ្នកឃើញវាឡើងកើតវានៅដុំវានឹងក្រុមនេះវិញហ៎តែនៅតែមានផ្លែច្រើនអញ្ចឹងអញ្ចឹងតែអាណានៅមានផ្លែគាត់ថាយើងពិបាកបេះបន្តិចហ្នឹងហើយពិបាកបេះឃើញហើយយើងដើរវែកមើលម្ដងមកគុំម្ដងមកគុំដល់ពេលស្នើវាឡើងត្រឿងសំណាញ់អញ្ចឹងទៅយើងស្រួលប្រមូលផលហ្មងឈោបេះឈោបេះកាន់តែកធ្វក់ម្នាក់អើយបែរអើយហើយបាត់បានជើទៅណាពេញដៃខ្ញុំមកខ្ញុំបកហ្នឹងមកតែមកទៀតហើយរសាទៅសក់ហ្នឹងបេះភ្លាមញ៉ាំភ្លាមបាននេះហ៎មិនសួរយ៉ាងរ៉េណូហីខ្លាចគាត់ប្រើប្រាស់គីមីទៅបាញ់ហើយអញ្ចឹងណាអូយកញ៉ាំទៅខ្លាចស្ពុលអត់ទេរ៉េណូឯងនិយាយចឹងខុសហើយវិជ្ជាជននៅក្នុងភូមិនេះណាគឺគាត់យល់ដឹងពីបញ្ហាសុខភាពក៏ដូចជាបន្លែបកាដែលគាត់ដាំដុះហ្នឹងណាគឺគាត់អត់ចេះប្រើឆ្នាំគីមីអីប្រៀបដែរហេដោយសារតែពេលដែលគាត់ប្រមូលផលហើយគឺគាត់យកលក់ទីផ្សារក៏ដូចជាចែកចាយក្នុងភូមិអញ្ចឹងទៅសក់ដែលគាត់ដាំដុះគាត់ប្រើតាជីអាចគោស្រោចទឹកហើយដាំតាមធម្មជាតិធម្មតាអញ្ចឹងហីប្រមូលបានច្រើនក៏ច្រើនទៅបានត
តែក៏យកតាមនឹងទៅព្រោះខ្លាចប៉ះពាល់សុខភាពប្រណយនឹងអត់បេះសក់ហ្នឹងឲ្យជូតកម្ាយស្អាតញ៉ាំបានទេហើយមិនធ្វើប៉ុណ្ណឹងទេណូទៅសក់ដល់រយៈពេល1ខែគឺយើងអាចប្រមូលផលបានហើយហើយយើងប្រមូលផលរាល់ថ្ងៃរយៈពេល2ខែទៀតអូគឺទៅទៅសក់ដាំឆាប់បានផលណាហ្នឹងហើយហើយយើងប្រមូលផលរាល់ថ្ងៃទៀតហ្នឹងហើយតែដោយសារអញ្ចឹងទៅសក់លក់1គីឡូបានប៉ុន្មាននៅទៅសក់ធម្មជាតិចេះហ่าយើងលក់នៅតាមទីផ្សារ1គីឡូ1200ទៅចន្លោះ1500ហ៎អូលក់បានថ្លៃហ្នឹងហ្នឹងហើយអីរីណូតែកុំដឹងគេទៅសក់ធម្មជាតិចេះខ្ញុំទៅចិត្តទៅណានេះធំធំអត់ដឹងហ្នឹងហើយនេះអាមួយនេះក្តាប់ទូចហ្មងនឹងអានឹងឈ្ងុយអូយផ្អែមហ្មងរីណូសាក់ភ្លួកញ៉ាំហ្នឹងណាហ្នឹងហើយញ៉ាំណាណាមកផ្អែមហ្នឹងហ្នឹងហើយខ្ញុំភ្លួកមួយដែរគាត់នេះញ៉ាំយកនេះមកណូខ្ញុំជួយបិទសក់គាត់បានបានខ្ញុំជួយបិទសម្លាយគូគាត់ទៀតចាប់ទៅបួចាប់ជាប់នឹងសក់គេអាចចំការសក់ខាងនេះវិញណាបានគេដាំមកត្រូវក្បួនខាងរបស់គេឃើញទេក្នុងមួយរងគេដាំទៅសក់ហ្នឹងតែមកជួយហើយដាក់ត្រើងសណ្ដាញនេះមកគេវិវល់ឡើងមកហ៎ហ្នឹងមកត្រូវតាមក្បួនរបស់គេដាំតាមក្បួនល្អមែនរាសាហ្នឹងហើយមើលវល់វាតាមសណ្ដាញក៏ត្រូវដែរប៉ុន្តែដាក់មានផ្លែប៉ុណ្ណឹងបាក់អីផ្លែដែរណូបើយើងមកយឺតគាត់ហ្នឹងក៏ប្រមូលអស់តាមលំត្រាំងត្រាំងហ៎នោះបែបបានម៉ែនងហេបែបបានច្រើនតើនេះនេះរសាមកលឺលឺមកយ៉ាងនោះចង់មួយកោ3អញ្ចឹងមកនេះមិញនោះចង់មួយអានេះក្បាប់នេះអញ្ចឹងទៅយើងដាក់លក់ឲ្យមួយកោមកបានលក់មកណា500អូហើយចុះសម្ដែងគួតែមួយដែរយើងចង់ប៉ុន្មានមីងស្អីគូនេះនេះ8គូនេះល្មមមើលអឺរ៉ូណូសូសូលឿនតិចស្មោះនេះហ่าបងបងស្ត្រីត្រីមិនថានេះគ្រប់ទូទៅគឺស្មោះគេមកផ្សារទិញម្ហូបហើយយើងយឺតយឺតហ្នឹងយើងលក់ចាំងគេលើណែបងបងស្ត្រីណានៅពេលដែលគាត់ដើរផ្សារក៏ឃើញនេះរូបរាងបន្លែផ្លែឈើបែបនេះគឺគាត់ដើរសម្បត្តិទិញហ្មងដូចស្អីគេគាត់ដឹងថានេះគឺជាផលិតផលឬក៏បន្លែដាំក្នុងភូមិក្នុងស្រុកគឺជាបន្លែធម្មជាតិអឺណូទៅជួយកាប់សក់អានេះអានេះតូចតិច14ណាណែមិញណោះអូយមែអនុងបើស្អីញាប់ខ្ញុំធ្វើម្ហូបវិញណាខ្ញុំយកធ្វើប្រហើរហើយយកស្ងោយកទៅចិច្ចមួយប្រហុកអូឆ្ងាញ់ឆាក៏បានដល់ចូលគេទាំងអស់ខ្ញុំមកដល់ហើយអីជួយអ្នកមិញម្ដាយមិនជាឆោហើយដល់លោក